ក្នុងរហស្សនាមជាព្រះអង្គម្ចាស់អ៊ីនធឺណិតឆ្នាំ2018 Mark Zuckerberg បានកសាងអាណាចក្រ Facebook ឲ្យក្លាយជាក្រុមហ៊ុនយក្សមួយក្នុងចំណោមក្រុមហ៊ុនយក្សធំបំផុតទាំង4នៅសហរដ្ឋអាមេរិកគាត់បានកសាងក្រុមហ៊ុននេះឲ្យមានតម្លៃជាទឹកប្រាក់ជាង500ពាន់លានដុល្លារតែក្នុងរយៈពេល14ឆ្នាំនិងមានអ្នកប្រើប្រាស់សរុបជាង2000លាននាក់នៅទូទាំងពិភពលោក Zuckerberg មានប្រាក់សរុប55ពាន់លានដុល្លារក្នុងឆ្នាំ2018ថ្ងៃទី20ខែតុលាឆ្នាំ2018គឺជាវេទិកាទី9និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក Mark Zuckerberg ស្ថាបនិកក្រុមហ៊ុន Facebook វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋា Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Mark Zuckerberg មានដូចជាទី1មានមហិច្ឆតា Zuckerberg តែងតែមានមហិច្ឆតាអំពីការប្រើប្រាស់បច្ចេកវិទ្យាដើម្បីភ្ជាប់ទំនាក់ទំនងមនុស្សនិងបានដាក់ការខិតខំប្រឹងប្រែងដើម្បីធ្វើវាឲ្យបានសម្រេចគាត់និយាយថាកាលណាអ្នកមានមហិច្ឆតាអ្វីមួយមានន័យថាអ្នកនឹងមិនអាចបោះបង់វាចោលឡើយមនុស្សដែលមានមហិច្ឆតាពិតប្រាកដគឺជាមនុស្សដែលអាចជំនះបាននូវឧបសគ្គរាប់ម៉ឺនចម្ពោះជាមនុស្សបន្តប្រយុទ្ធឥតឈប់ឈរជាមួយនឹងបច្ចុប្បន្នភាពនិងជាមនុស្សនាំមកនៅដំណោះស្រាយដែលមានការច្នៃប្រឌិតខ្ពស់បំផុតសម្រាប់ការងារទី2មានគោលបំណងគាត់យល់ថាដើម្បីធ្វើឲ្យអាជីវកម្មមួយជោគជ័យចូលអ្នកផ្ដោតការយកចិត្តទុកដាក់ចំពោះមនុស្សនិងព្យាយាមយល់អំពីមនុស្សចូលធ្វើតាមអ្វីដែលអ្នកចង់ដោយចាប់ផ្ដើមជាមួយនឹងបញ្ហារបស់មនុស្សដែលអ្នកព្យាយាមចង់ដោះស្រាយសម្រាប់ពិភពលោកនិងចូលកុំចាប់ផ្ដើមជាមួយនឹងអ្វីដែលអ្នកគ្រាន់តែចង់បង្កើតបានជាក្រុមហ៊ុនទិសដៅនៃការដឹកនាំក្រុមហ៊ុនអាចផ្លាស់ប្ដូរតែគោលបំណងក្រុមហ៊ុនមិនមានការផ្លាស់ប្ដូរឡើយប្រសិនបើអ្នកបង្កើតដោយមិនជឿលើបេសកកម្មរបស់ខ្លួនទេគឺអ្នកនឹងងាយបោះបង់ចោលបំផុតទី3មានមនុស្សក្រុមហ៊ុនដែលមានការច្នៃប្រឌិតខ្ពស់បំផុតគឺអនុញ្ញាតឲ្យបុគ្គលិកមានសេរីភាពធ្វើការអភិវឌ្ឍចំណង់ចំណូលចិត្តរបស់ពួកគេនិងហ៊ានទទួលយកហានិភ័យគ្រប់បែបយ៉ាងបុគ្គលិកដែលមានទេពកោសល្យគឺមិនត្រូវការការគ្រប់គ្រងនិងចាត់ចែងទេពួកគេត្រូវការការផ្ដល់អំណាចការជ្រើសរើសបុគ្គលិករបស់ខ្ញុំគឺជ្រើសរើសមនុស្សដែលមានចរិតល្អឬអាយុបត់ល្អជាជាងមនុស្សដែលមានជំនាញល្អក្រុមហ៊ុនគឺជាស្ថាប័នរៀនសូត្រនិងបញ្ចេញគំនិតទី4មានផលិតផលចូលអ្នកចាប់ផ្ដើមធ្វើនៅរឿងឈួតធំធំនិងមានឆន្ទៈធ្វើវាដោយកុំងាករេចូលអ្នកធ្វើអ្វីដែលនាំឲ្យអ្នកមានមោទនភាពនិងមិនដែលគិតថាអ្នកអាចធ្វើវាបានពីមុនមកចូលបង្កើតផលិតផលដែលមានការច្នៃប្រឌិតខ្ពស់ដែលអាចបំបែកបាននៅរាល់ច្បាប់ទម្លាប់ដែលមាននិងអាចផ្លាស់ប្ដូរអ្វីៗគ្រប់យ៉ាងទស្សនវិជ្ជារបស់ក្រុមហ៊ុនគឺធ្វើឲ្យលឿននិងកំទេចនៅរាល់អ្វីដែលរារាំងឬធ្វើឲ្យលឿនបើទោះបីជាមានកំហុសអ្វីក៏ដោយទី5មានដៃគូកសាងភាពជាដៃគូជាមួយមនុស្សដែលដុតបញ្ឆេះក្តីស្រមៃនិងពង្រីកធម៌ពលប្រតិបត្តិការគ្មានអ្នកដឹកនាំអាជីវកម្មណាម្នាក់អាចដឹកនាំក្រុមហ៊ុនទាំងមូលបានដោយខ្លួនឯងនោះទេភាពជោគជ័យគឺដូចជាក្រុមកីឡាមួយក្រុមអ្នកដឹកនាំអស្ចារ្យគឺទទួលស្គាល់ភាពខ្សោយភាពខ្លាំងរបស់ខ្លួននិងនាំមនុស្សដែលចូលរួមជាមួយខ្លួនបង្កើតភាពជាដៃគូហើយនឹងធ្វើដំណើរឆ្ពោះទៅរកគោលដៅមិនថាយើងវិនិយោគអ្វីនោះទេការជ្រើសរើសដៃគូត្រូវគឺជាចំណុចសំខាន់បំផុត
សរុបសេចក្តីមកដើម្បីកសាងផលិតផលល្អចាំបាច់ត្រូវមានគោលបំណងល្អមានមហិច្ឆតាខ្ពស់មានមនុស្សល្អនិងមានដៃគូល្អសូមអានលំអិតក្នុងសិភើភាពជាអ្នកមានកម្ពូលដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យ